តែឃើញមួយនឹងទេឡានទំនើបបែបនេះអេអេតិចរកកូនភាសាឯងទៅអ្នកណាគេមកពីណាអីចូលកាប់ពិតកូនភាសារបស់ឯងតើអរគុណច្រើនលោកទៅវិញចុះ ប្រធានខ្ញុំមានបញ្ជីឲ្យឲ្យខ្ញុំការពីនៅនេះ តកលហួងឯងនេះថ្មនេះឯងមិនទៅធ្វើការរកលុយឲ្យឯងមកទីនេះធ្វើស្អីទៅហ៎តែម៉ែខ្ញុំនេះឯងពាក់ប្រុសមកពីណាមកទៅខ្ញុំអត់មានទេអាយ៉ាឈៀនជួមើលទៅឡាននេះវាមិនថោកទេណាឡាននេះមិនមែនជារបស់ខ្ញុំទេមើលគេទៅមើលនាងនេះទៅម៉ែនិយាយឯងហ្នឹងបើមិនអញ្ចឹងទេឯងសោះបំណុលគេរួចទេមែនហើយខ្ញុំពឹងលើដៃទាំងពីររបស់ខ្ញុំរកលុយម៉ែកុំនិយាយផ្ដេសផ្ដាស់បើមិនចង់ឲ្យគេនិយាយឯងកុំធ្វើទៅបានហើយម៉ែនិយាយដល់តិចមើលកូនប្រុសយើងខ្លាចជាបែបនេះគឺមកពីឯងទាំងអស់ថ្ងៃនេះក្នុងនាមយើងជាបែបក្មេងឯងមិនត្រូវការមនុស្សដូចឯងទេឯងឆាប់ចេញពីផ្ទះយើងភ្លាមទៅ មិនបាយគ្នាចឹងខាប់ដៃដៃ ហើយឯងចង់ជួយយើងដែរស្មត់ដែរអើយមិនដែរអើយមកមើលទាំងអស់គ្នាមកធ្វើបាបមនុស្សចាស់ឲ្យធ្វើខួបកំណើតម៉ែអើយមិនឲ្យយើងធ្វើខួបកំណើតផងមែនទេគេទេឲ្យទេហើយអើយ ធ្វើបាបពួកខ្ញុំឲ្យឆាប់ឡើង អ្នកណាគេហៅឯងមកអ្នកណាគេហៅឯងមកអ្នកណាហៅអ្នកណាហៅឯងមកឯងនិយាយមកអ្នកណាហៅឯងមកអ្នកណាហៅឯង ឡើងមក បានហើយអាឡូ ប្រធានជួយខ្ញុំផងប្រធាន ឯងអ្នកណាហៅឯងមកហ៎អ្នកណាហៅមានការអីហ្នឹងម្ចាស់តូចគឺអ្នកស្រីមានលឿនហើយខ្ញុំសាកខំម្ដងទៀតមិនបាច់ទេបញ្ញាទៅគ្រួសារលីចាមនុស្សក្នុងផ្ទះគ្រួសារលីនេះគឺតែតែកៅអីទៅបែបនេះហ៊ានធ្វើបាបម៉ែរបស់ខ្ញុំម្នាក់ក៏ខ្ញុំមិនលើកលែងដែរម៉ែងាប់ទៅម៉ែបែបមនុស្សអូយអូយម៉ែបាត់ហើយអើយម៉ែស្មាអីបែបមនុស្សយើងបែបមនុស្សឯងមួយថ្ងៃនៅខាងក្រៅតាក់ប្រុសម៉ែមកខកកែឈ្មោះខ្ញុំហើយនៅរកលេសទៀតម៉ែនិយាយអាក្រក់ពីខ្ញុំអញ្ចឹងខ្ញុំប្រាប់ម៉ែលើគាត់ប្រុសម៉ែចំពាក់ខ្ញុំជប់សងហើយហ៊ានធ្វើឲ្យយើងខឹងផងយើងនឹងវាយឯងឲ្យងាប់យើងនឹងវាយឲ្យងាប់ ឈប់ភ្លាម មកពីណាពីណីទៀតហើយខ្ញុំបដៅកូនភាសាខ្ញុំតើអ្នកឯង Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ ឯងចេះដឹងស្អី ខ្ញុំទៅតែចេះដឹងហើយអ្នកឲ្យប្រព្រឹត្តអំពើហិង្សា អំពើហិង្សាអីម្ដាយក្មេកវាយកូនភាសាវាគឺជារឿងត្រឹមត្រូវហើយ អ្នកស្រីនាងមិនអីទេ មិនអីទេមិនបាច់ខ្វាត់ខ្វាយពីគាត់ទេហូឈិនជូពួកនេះសុទ្ធតែជាប្រុសរបស់ឯងមែនទេម៉ែម៉ាក់និយាយភាសាមនុស្សឬអត់ណាភ័យសម្ដីខ្លាំងណាស់ណពួកនេះអាចធ្វើជាឪឯងបានហើយម៉ែ នៅតែខ្ញុំជាណាដែរនោះទេមានខូចគេឈ្មោះខ្ញុំមិនទោះបីខ្ញុំអត់ជាលោកប្រធានតែមនុស្សដែលតាមខ្ញុំក៏មានច្រើនតិចដែរ នៅជាមួយក្មេងឯងក៏អាចជាមនុស្សអញ្ចឹងដែរម៉ែខ្ញុំថាបានហើយកុំថាឲ្យគេអញ្ចឹងឯងណាអូយ៉ូចេះការពារគ្នាទៀតណោះ មនុស្សរបស់ខ្ញុំមិនតិចទៀតម្ដងហើយអ្នកស្រីព្រោះរាប់សិនទៅខ្ញុំនឹងឲ្យមនុស្សរបស់ខ្ញុំដោះស្រាយរឿង ដូចឆ្កែស្មានមែនអាក្មេងនេះអើយហ៊ានហៅគ្នាផងអីឯងសួរខ្ញុំហើយនៅ ចាំឲ្យទូរស័ព្ទមកវិញភ្លាមបើមិនចឹងទេច្បាស់ជាមានបញ្ហាមិនខាន សុទ្ធតែលោកម្ចាស់វើយវើយវើយនេះអាចជាឆ្កែអាចឆ្កែបាត់គ្រួសារណាទៅ នាងដឹងតែគាត់ជាណាទេគាត់គឺជាច្បាយក្រុងនៅក្រុងយ៉ាងខ្ញុំគាត់ជាមនុស្សស្រួលទេ ម៉ែនិយាយបង្ខំឈ្មោះលោកចៅក្រុងហើយគឺខុសច្បាប់ហើយអីលោកចៅក្រុងអញ្ចឹងបាច់จะមើលមុខប្រហែលប្រហែលនឹងដែរឯងនិយាយទៅមើលគាត់ជាចៅក្រុងមែនអត់ណាអ្នកទាំងអស់គ្នាសុទ្ធតែថាគាត់ជាចៅក្រុងមកក្រុមឯងនេះចង់បំភ័យយើងមែនទេ ត្រូវហើយខ្ញុំគឺជាចៅក្រុង នេះជាផ្ទះគ្រួសារលីចៅក្រុងអីអាចមកកន្លែងបែបនេះកើតនោះអាណាទៅជឿទៅ មិនឬក៏ខ្លាយខ្លាយហើយមើលក្នុង website បន្តិចគឺដឹងបាត់ទៅហើយមើលទៅការងារមួយនេះធ្វើមិនបានល្អសោះមិនបានជាមិនសូវមានអ្នកស្គាល់ខ្ញុំ ឆែកអីគាត់មិនមែនជាចៅក្រុងទេពាក់អាវមិនសមនឹងរូបមុខមិនសមនឹងសក់អាក្រក់ខ្លាំងណាស់មុខនេះ ខ្ញុំប្រមាននាងយីស្រីប្រយ័ត្នមាត់ផងទៅនៅក្នុងក្រុងពេញហើយនាងបាច់ជាហ៊ានកអិនកតោផង នៅមុខចាក់គ្រួសារលីយើងជាអ្នកបង្កបញ្ហាថ្ងៃនេះខ្ញុំនឹងឲ្យពួកឯងឃើញថាក្មេងម្នាក់នេះទទួលពីនៃយ៉ាងម៉េចខ្លះពួកឯងក៏រស់មិនរួចខ្លួនដែរកុំសង្ឃឹមតែរួចពីដៃយើងឲ្យសោះណាម៉ែចាំនិយាយទៅបានហើយបានហើយលោកជាងពួកលោកទៅវិញចុះគឺខ្ញុំមិនអាចនាំទុកដល់ពួកលោកទៀតទេ អ្នកស្រីពួកខ្ញុំមិនអាចទៅបានទេអាចការពារអ្នកស្រីបានពួកខ្ញុំមានកិត្តិយសដាក់ទៅហើយស្រាលូនៅពេញហើយនឹងការពារសុវត្ថិភាពរបស់អ្នកស្រីជាមិនខានទេ ប្រហែលនាទីទៀតទៅដល់លោកម្ចាស់តូចពីទីនេះទៅគ្រួសារនេះ20គីឡូម៉ែត្រ15នាទីទៀតទៅដល់ចុះចាំវាឈួនតែទៅមិនបានទេអ្នកម៉ែខ្ញុំមានបញ្ហាអីពួកអ្នកឯងទទួលខុសត្រូវទេចា ស្រាលូនៅពេញហើយនឹងការពារសុវត្ថិភាពអ្នកស្រីជាមិនខាន អូឈិនជូខ្ញុំមើលស្រាប់ឯងពេកហើយ។